មានសាច់ដាក់ឡុកពេញឡុកគេយកដាក់លុយចៃកំទេគេទៀតនឹងពោះសោះឡុកពីឡុកគេកើតអត់ទេពូពេញអូខ្លួនចាប់ពីមកអឺដៃរឹងដល់ហើយចាប់មុតនេះអើយបានអីហើយជួយចាណាចូលយោនោះវិញយោនយោមកដាក់រយអូតែណាយោយោវិញដាក់ទូកកប់ក្នុងដីដល់អញ្ចឹងមកកប់កើតកើតអញ្ចឹងជិតរយហ៎អឺអូយអូមើលលោកទៅដល់ទីចេញអូអូយយយយបើបើអូអូទួយអូវ៉ាវ៉ាវ៉ាអូនេះមកจับออกดึกเลยการกันดิ